ចង់ជិះម៉ូតូវិចអង្គហើយស្វែងរកផ្លូវនៅឯណាទៅផ្លូវអើយផ្លូវទៅផ្ទះម៉ែក្មេកនៅឆ្ងាយឬចិត្តគៀកជើងមុងឬជាប់ជើងមេខំឆែកតាមម៉ែក៏នៅតែអត់ឃើញផ្លូវសោះផ្លូវទៅសាលាផ្លូវវត្តផ្លូវផ្សារខ្ញុំស្គាល់ឡើងសោះរឿងហែមគៀនក៏ស្គាល់គ្រប់កលៀនកន្លោះអត់ទាស់ត្រង់ណា តែផ្លូវទៅផ្ទះម៉ែក្មេងនៅឯណាឬក៏អ្នកណាយកផ្លូវនងលៀងតុងបាត់ហើយបាយវត្តបាយផ្សារបាយផ្ទាំងបាយសាលាខ្ញុំហូបអង្ហើអាយុជាង30ផ្លែប៉ុន្តែនៅឡើយហូបបាយផ្ទះម៉ែក្មេករសជាតិយ៉ាងណា ចង់ដឹងពុនពេកសំឡបាយម៉ែក្មេកតើសាបឬមួយក៏ប្រៃ